នៅព័ត៌មានជាដំបូងនេះចាគឺគណៈកម្មាធិការគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុគឺបានបើកនៅកិច្ចប្រជុំចង្អៀតពិនិត្យទៅលើការរៀបចំឯកសារក្របខ័ណ្ឌនៃការអភិវឌ្ឍនិងការគ្រប់គ្រងអាជីវកម្មកំពង់ផែទន្លេនិងការតបជួបបណ្ដាញប្រព័ន្ធដឹកជញ្ជូនតាមផ្លូវទឹកទន្លេជាមួយនឹងផ្លូវសមុទ្រនៅកម្ពុជាមុននឹងដាក់ជូនរាជរដ្ឋាភិបាលពិនិត្យនិងអនុម័តដាក់ឲ្យអនុវត្តឯឧត្តមអគ្គបណ្ឌិតសភាចាស់អូនពាន់មនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានគណៈកម្មាធិការគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកសហនៅថ្ងៃទី16ខែកក្កដាឆ្នាំ2024បានដឹកនាំកិច្ចប្រជុំដើម្បីពិនិត្យនិងពិភាក្សាលើសេចក្តីព្រាងក្របខ័ណ្ឌនៃការអភិវឌ្ឍនិងការគ្រប់គ្រងអាជីវកម្មកំពង់ផែទន្លេនិងការតភ្ជាប់បណ្ដាញប្រព័ន្ធដឹកជញ្ជូនតាមផ្លូវទឹកទន្លេជាមួយនឹងផ្លូវសមុទ្រនៅកម្ពុជាមុននឹងដាក់ជូនរដ្ឋាភិបាលពិនិត្យនិងអនុម័តដាក់ឲ្យអនុវត្តនាពេលខាងមុខនេះជុំវិញបញ្ហានេះដែរបន្ទាប់ពីបានដាក់ចេញនៅផែនការមេគ្រប់ជ្រុងជ្រោយស្ដីពីប្រព័ន្ធដឹកជញ្ជូនអន្តរមធ្យោបាយនិងភស្តុភារកម្មកម្ពុជា 2023-2033 រាជរដ្ឋាភិបាលបានសម្រេចនៅកិច្ចការអាទិភាពពាក់ព័ន្ធនិងវិស័យដឹកជញ្ជូនផ្លូវទឹកជាបន្តបន្ទាប់ក្នុងនោះច្បាប់ស្ដីពីការដឹកជញ្ជូនតាមផ្លូវទឹកត្រូវបានអនុម័តនិងដាក់ឲ្យប្រើប្រាស់នាពេលថ្មីៗនេះបន្ថែមពីនេះក្របខ័ណ្ឌនៃការអភិវឌ្ឍនិងការគ្រប់គ្រងអាជីវកម្មកំពង់ផែទន្លេនិងការតភ្ជាប់បណ្ដាញប្រព័ន្ធដឹកជញ្ជូនតាមផ្លូវទឹកទន្លេជាមួយនឹងផ្លូវសមុទ្រនៅកម្ពុជាត្រូវបានរៀបចំឡើងជាផែនទីបង្ហាញផ្លូវសម្រាប់ក្រសួងស្ថាប័នពាក់ព័ន្ធក្នុងការរៀបចំផែនការនិងអភិវឌ្ឍវិស័យដឹកជញ្ជូនតាមផ្លូវទឹកទន្លេឲ្យកាន់តែមានភាពរីកចម្រើននិងស្របតាមនិន្នាការសកលក្របខ័ណ្ឌនេះមានគោលបំណងពង្រីកនិងបង្កើនការប្រើប្រាស់ប្រព័ន្ធដឹកជញ្ជូនតាមផ្លូវទឹកទន្លេតាមរយៈការធ្វើឲ្យប្រសើរឡើងនូវហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនតាមផ្លូវទឹកលើកកម្ពស់ប្រសិទ្ធភាពសេវាកំពង់ផែដោយការប្រើប្រាស់បច្ចេកវិទ្យាទំនើបនិងការកាត់បន្ថយចំណាយឡូជីស្ទីកសម្រាប់រួមចំណែកត្រួតត្រងជីវភាពនៃកំណើនសេដ្ឋកិច្ចកម្ពុជាក្នុងរយៈពេលវែងនិងបង្កើនសមត្ថភាពប្រកួតប្រជែងក្នុងតំបន់និងសកលដើម្បីសម្រេចគោលបំណងខាងលើនេះក្របខ័ណ្ឌនេះកំណត់គោលដៅនៅក្នុងការបង្កើនការប្រើប្រាស់មធ្យោបាយដឹកជញ្ជូនតាមផ្លូវទឹកទន្លេតាមរយៈការដាក់ចេញវិធានការយុទ្ធសាស្ត្រដែលគិតគូរអំពីការកំណត់ទីតាំងកំពង់ផែទន្លេជាយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលនិងការដាក់ចេញនូវសសរស្តម្ភចំនួន5រួមមានការពង្រឹងក្របខ័ណ្ឌគតិយុត្តការពង្រឹងយន្តការស្ថាប័នការកំណត់អាទិភាពលើយុទ្ធសាស្ត្រវិនិយោគការកំណត់ប្រភពហិរញ្ញប្បទាននិង model អភិវឌ្ឍនិងការអនុវត្តបញ្ជីគម្រោងនៃផែនការមេគ្រប់ជ្រុងជ្រោយស្ដីពីប្រព័ន្ធដឹកជញ្ជូនអន្តរមធ្យោបាយនិងភស្តុភារកម្មកម្ពុជា 2023-2033